បានអនុមោទនាបុណ្យកុសលកុសលបានជាបច្ច័យសេចក្តីសុខឬផុតចាកទុក្ខ នៅក្រោមនេះជាងពង្រៀបចំទៅសួនផ្លូវដាក់លូដក់ទឹកធ្វើបរិស្ថានវត្តបានស្អាតចំលូធំធំបងធំ6ម៉ែត្រអា6ម៉ែត្រទៅ6ទឹកលូ6ទឹកតង់តង់មាន12ម៉ែត្រចាំកែលម្អបានស្អាតចាំរួចទៅស្អាតហើយបងមានសួនច្បារមានដាំដើមឈើនេះយើងបោះទៅស្រះកមុកយើងទឹកភ្លៀងហូរមកវាយើងអាចដោះទៅប្រមុខបានហើយនៅស្រះធំនោះយើងមានផ្លូវហូរចេញទៅទន្លេចឹងលែងបារម្ភខ្លាចទឹកទឹកហើយភាសាមានកន្លែងដោះទឹក ញាតិញោមអត់ចិត្តជ្រះថ្លាអនុមោទនាបុណ្យកុសលនៅខាងនោះយើងធ្វើជាចំណតឡាននៅនឹងដាំដើមឈើដើមឈើនេះត្រូវកែសម្រួលដាំឡើងវិញហើយមានជួរមានបន្ទាត់អីមើលទៅស្អាតធ្វើផ្លូវដាក់លូធ្វើសួនដាំដើមឈើធ្វើបរិស្ថានជុំវិញឡារីក្របនឹងឲ្យស្អាត គួរជាទីជ្រះថ្លារីករាយនៃចិត្តបាទហើយសូមបងសងបានជាវិជ័យរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណាសូមអនុមោទនាបាទ។